ទស្សនវិជ្ជាទីមេត្រីនាព្រឹកថ្ងៃទី 6 ខែវិច្ឆិកាឆ្នាំ 2021សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញសារលិខិតចូលរួមទិវាជាតិអាហារូបត្ថម្ភលើកទី 8ក្រមប្រធានបទការពង្រឹងប្រព័ន្ធស្បៀងដើម្បីការអភិវឌ្ឍប្រកបដោយចីរភាព សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី 6 ខែវិច្ឆិកាឆ្នាំ 2021បានចេញសារលិខិតចូលរួមទិវាជាតិអាហារូបត្ថម្ភលើកទី 8ដែលតែងប្រារព្ធធ្វើជារៀងរាល់ឆ្នាំនៅថ្ងៃទី 6 ខែវិច្ឆិកាទិវាជាតិអាហារូបត្ថម្ភនៅឆ្នាំនេះធ្វើឡើងក្រោមប្រធានបទការពង្រឹងប្រព័ន្ធស្បៀងដើម្បីការអភិវឌ្ឍប្រកបដោយចីរភាពក្នុងសារលិខិតនេះសម្តេចតេជោហ៊ុនសែនបានលើកបង្ហាញពីមូលហេតុដែលនាំឲ្យក
សម្ដេចនាយករដ្ឋមន្ត្រីលោកហ៊ុនសែនក៏បានគូបញ្ជាក់ពីសារៈសំខាន់នៃអាហារូបត្ថម្ភក៏ដូចជាកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលនៅក្នុងការរក្សាសន្តិសុខស្បៀងនិងអាហារូបត្ថម្ភនេះសម្ដេចនាយករដ្ឋមន្ត្រីលោកហ៊ុនសែនក៏បានបង្ហាញនៅការងារអតិភិបចំនួន 4 ដែលរាជរដ្ឋាភិបាលបានដាក់ចេញដើម្បីសម្រេចឲ្យបាននៅចក្ខុវិស័យស្ដីពីប្រព័ន្ធស្បៀងអាហារសម្រាប់ឆ្នាំ 2025 ការងារអតិភិបចំនួន 4ដែលរដ្ឋាភិបាលបានដាក់ចេញរួមមានមួយការលើកកម្ពស់របបអាហារសុខភាពសម្រាប់ទាំងអស់គ្នាដើម្បីបំបីវត្តអន្តរជំនន់នៃបញ្ហាអាហារូបត្ថម្ភរាជរដ្ឋាភិបាលនិងបន្តខិតខំធ្វើការអភិវឌ្ឍលើគ្រប់វិស័យដើម្បីធានាឲ្យមានរបបអាហារសុខភាពនិងអាហារសុវត្ថិភាពងាយស្រួលអាចរកបានដើម្បីឆ្លើយតបចំពោះបញ្ហាអាហារូបត្ថម្ភគ្រប់ទម្រង់ដើម្បីធ្វើឲ្យសម្រេចគោលដៅនេះទាមទារឲ្យមានការធ្វើសកម្មភាពជាពហុវិស័
ងសេវាអាហារូបត្ថម្ភជាពិសេសសម្រាប់ម្ដាយនិងកុមារអាយុក្រោម2ឆ្នាំដែលផ្ដោតទៅលើការជំរុញការបំបើកូនដោយទឹកដោះម្ដាយតែមួយមុខគត់ព្រមទាំងផ្ដល់អាហារបន្ថែមចម្រុះមុខដល់ទារកនិងកុមារតូចឲ្យបានគ្រប់គ្រាន់នឹងការបង្កើនរបបអាហារចម្រុះសម្រាប់ម្ដាយការបង្កើតឱកាសការងារការលើកកម្ពស់ចំណេះដឹងអ្នកប្រើប្រាស់និងការអប់រំការធ្វើទំនើបកម្មវិស័យកសិកម្មនិងខ្សែច្រវាក់តម្លៃស្បៀងរួមមានការបញ្ចូលមីក្រូសារជាតិទៅក្នុងអាហារការធ្វើពិពិធកម្មគ្រប់មុខដំណាំប្រកបដោយប្រយោជន៍និងការប្រកួតប្រជែងការផ្គត់ផ្គង់ទឹកស្អាតអនាម័យនិងការរៀបចំទម្លាប់រស់នៅប្រកបដោយអនាម័យតាមរយៈការលើកកម្ពស់ការយល់ដឹងនិងការពង្រឹងគុណភាពប្រព័ន្ធនានាដូចជាប្រព័ន្ធកសិកម្មឧស្សាហកម្មពាណិជ្ជកម្មសុខាភិបាលបរិស្ថាននិងប្រព័ន្ធគាំពារសង្គមទី2ការលើកកម្ពស់ភាពអង់អាចរបស់យុវជនស្ត្រីនិងជនងាយរងគ្រោះរាជរដ្ឋាភិបាលនឹងបន្តអនុវត្តសកម្មភាពលើកកម្ពស់សមភាព gender បង្កើតការងារសមរម្យអភិវឌ្ឍសហគ្រិននិងផ្តល់ឱកាសការងារដល់យុវជនស្ត្រីនិងជនងាយរងគ្រោះនិងផ្តល់ឱកាសសម្រាប់យុវជនចូលរួមក្នុងកិច្ចសន្ទនាគោលនយោបាយជំរុញការប្រើប្រាស់ប្រព័ន្ធ digital ការស្រាវជ្រាវនិងការអភិវឌ្ឍនវានុវត្តន៍និងគាំទ្រដល់ជនងាយរងគ្រោះយុវជននិងស្ត្រីដែលជាម្ចាស់សហគ្រាសខ្នាតតូចនិងមធ្យមនិងពង្រឹងនិងពង្រីកកម្មវិធីបណ្ដុះបណ្ដាលវិជ្ជាជីវៈការអប់រំក្នុងនិងក្រៅប្រព័ន្ធនិងសមាគមយុវជននិងសមាគមស្ត្រីដើម្បីឆ្លើយតបទៅនឹងប្រព័ន្ធស្បៀងអាហារដែលកំពុងតែមានការផ្លាស់ប្ដូរនិងការអភិវឌ្ឍរបស់ប្រទេសជាតិទី3ការពង្រឹងភាពធន់លើមុខរបរចិញ្ចឹមជីវិតនិងប្រព័ន្ធស្បៀងដើម្បីឆ្លើយតបទៅនឹងវិបត្តិនិងបញ្ហានានាដែលអាចកើតឡើងនៅពេលអនាគតរាជរដ្ឋាភិបាលនឹងបន្តធ្វើសកម្មភាពដើម្បីដោះស្រាយភាពងាយរងគ្រោះនិងកាត់បន្ថយភាពក្រីក្រពង្រឹងភាពធន់របស់តួអង្គពាក់ព័ន្ធពង្រឹងបណ្ដាញការងារនិងហេដ្ឋារចនាសម្ព័ន្ធនានាដើម្បីគាំទ្រដល់មុខរបរចិញ្ចឹមជីវិតនិងប្រព័ន្ធស្បៀងរាជរដ្ឋាភិបាលនឹងបន្តគាំទ្រដល់សហគមន៍ជនជាតិដើមភាគតិចយុវជនស្ត្រីកសិករខ្នាតតូចនិងសហគ្រាសខ្នាតតូចនិងមធ្យមក្នុងវិស័យផលិតកម្មនិងការកែច្នៃស្បៀងអាហារដើម្បីពង្រឹងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅជនបទសម្រាប់បង្កើនភាពធន់លើពីនេះរាជរដ្ឋាភិបាលបន្តប្រើប្រាស់ប្រព័ន្ធស្បៀងបម្រុងកម្ពុជាកម្មវិធីជំនួយសង្គមអនុវត្តគោលការណ៍សុខភាពតែមួយដើម្បីឆ្លើយតបទៅនឹងវិបត្តិនានាទី4ការពង្រឹងអភិបាលកិច្ចដើម្បីធ្វើឲ្យប្រព័ន្ធស្បៀងកាន់តែមានប្រយោជន៍រាជរដ្ឋាភិបាលនឹងបន្តរៀបចំកិច្ចសន្ទនាការសម្របសម្រួលនិងការសហការជាមួយនឹងគ្រប់តួអង្គពាក់ព័ន្ធទាំងអស់ទាំងនៅថ្នាក់អន្តរជាតិថ្នាក់ជាតិថ្នាក់ក្រោមជាតិនិងសហគមន៍ព្រមទាំងពង្រឹងកិច្ចសហការរវាងរាជរដ្ឋាភិបាលដៃគូអភិវឌ្ឍន៍សង្គមស៊ីវិលវិស័យឯកជនសហគមន៍កសិករនិងគ្រឹះស្ថានសិក្សានានាដើម្បីធ្វើឲ្យប្រព័ន្ធស្បៀងកាន់តែមានបរិយាបន្នឆ្លើយតបទៅនឹងតម្រូវ
ការរបស់អ្នកប្រើប្រាស់ពិសេសជនងាយរងគ្រោះនិងជនជាតិដើមភាគតិចរាជរដ្ឋាភិបាលនឹងបន្តរៀបចំបង្កើតនិងពង្រឹងក្រុមការងារដឹកនាំសម្រាប់សម្រួលវិស័យសន្តិសុខស្បៀងនិងអាហារូបត្ថម្ភថ្នាក់រាជធានីខេត្តរៀបចំទីវាអាហារូបត្ថម្ភថ្នាក់ក្រមជាតិនិងរៀបចំបង្កើតក្រុមយុវជនជើងឯកអាហារូបត្ថម្ភទន្ទឹមនោះក្រសួងស្ថាប័នពាក់ព័ន្ធត្រូវបន្តពង្រឹងការអនុវត្តលិខិតបទដ្ឋានគតិយុត្តនិងស្តង់ដារដែលមានស្រាប់ពាក់ព័ន្ធនឹងការគ្រប់គ្រងសុវត្ថិភាពនិងគុណភាពស្បៀងនិងជំរុញការអនុម័តច្បាប់ស្តីពីសុវត្ថិភាពម្ហូបអាហារដើម្បីលើកកម្ពស់អភិបាលកិច្ចនៅក្នុងប្រព័ន្ធស្បៀងកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ